សូមចម្រើនពរញាតិញោមប្រជាពុទ្ធបរិស័ទបងប្អូនប្រុសស្រីគ្រប់មជ្ឈដ្ឋាននិងគ្រប់ទីកន្លែងដោយសេចក្តីនឹករលឹកនិងដោយសេចក្តីរាប់អានពីចម្ងាយញាតិញោមពុទ្ធបរិស័ទបងប្អូនប្រុសស្រីវត្តព្រះពុទ្ធរង្សីអានិពេលបច្ចុប្បន្ននេះកំពុងដំណើរការកសាងនៅសមិទ្ធិផលផ្សេងៗមានរបងខ្លងទ្វារនិងកិច្ចការងារផ្សេងៗទៀតជាពិសេសទៀតនោះគឺ ដើម្បីទ្រទ្រង់ដល់ការចំណាយផ្សេងៗនៅក្នុងវត្តមានទឹកភ្លើងជាដើមឬក៏មកក្រេតអាស្រ័យហេតុនេះបានជួបព្រះពុទ្ធរង្សីនិងប្រពៃពិធីបុណ្យការប្រាក់សាមគ្គីនៅថ្ងៃសៅរ៍អាទិត្យទី13ទី14ខែ8ឆ្នាំ2022ខាងមុខនេះ ស្រាហេនីសូមអញ្ជើញញាតិញោមប្រជាពុទ្ធបរិស័ទបងប្អូនប្រុសស្រីគ្រប់មជ្ឈដ្ឋានទាំងអស់អញ្ជើញចូលរួមចំណែកក្នុងការទ្រទ្រង់ដល់ដំណើរការកសាងនិងការចំណាយផ្សេងៗរបស់ព្រះពុទ្ធរង្សីសូមបញ្ជាក់និងចម្រើនពរថាពិធីបុណ្យនេះនឹងប្រារព្ធធ្វើនៅវត្តព្រះពុទ្ធរង្សីទីក្រុង វូហីរដ្ឋសូមញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាបងប្អូនប្រុសស្រីសូមប្រកបជួបប្រទះទៅពុទ្ធពរទាំងឡាយ4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីឃ្លៀងនិរឡ័យអនុមោទនាបុណ្យការប្រាក់សាមគ្គី